សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងរៀនអំពីសម្ភារៈផ្ទះបាយវិញម្ដងសម្ភារៈផ្ទះបាយភាសាអង់គ្លេស kitchen utensil មានសម្ភារៈជាច្រើនដែលយើងគួរតែដឹងនិងស្វែងយល់ជាភាសាអង់គ្លេសដូច្នេះសូមចាប់ផ្ដើមរៀនជាមួយគ្នាកូនកាំបិតកូនកាំបិតភាសាអង់គ្លេស paring knife កូនកាំបិតភាសាអង់គ្លេស paring knife wedge wedge ភាសាអង់គ្លេស ladle wedge ភាសាអង់គ្លេស ladle wedger wedger ភាសាអង់គ្លេស wooden spoon wedger ភាសាអង់គ្លេស wooden spoonWedgle ភាសាអង់គ្លេស spatula Wedgle ភាសាអង់គ្លេស spatula ប្រដាប់វាយពងទាប្រដាប់វាយពងទាភាសាអង់គ្លេស whisk ប្រដាប់វាយពងទាភាសាអង់គ្លេស whisk ម៉ាស៊ីនវាយពងទាម៉ាស៊ីនវាយពងទាភាសាអង់គ្លេស egg beater ម៉ាស៊ីនវាយពងទាភាសាអង់គ្លេស egg beater ប្រដាប់លុញម្សៅប្រដាប់លុញម្សៅភាសាអង់គ្លេស rolling pin ប្រដាប់លុញម្សៅភាសាអង់គ្លេស rolling pin ប្រដាប់សង្កត់ខ្ទឹមប្រដាប់សង្កត់ខ្ទឹមភាសាអង់គ្លេស garlic pressប្រដាប់សង្កត់ខ្ទឹមភាសាអង់គ្លេស garlic press ប្រដាប់គាស់កំប៉ុងប្រដាប់គាស់កំប៉ុងភាសាអង់គ្លេស can opener ប្រដាប់គាស់កំប៉ុងភាសាអង់គ្លេស can opener ប្រដាប់ឈូសប្រដាប់ឈូសភាសាអង់គ្លេស grater ប្រដាប់ឈូសភាសាអង់គ្លេស graterប្រដាប់សម្រស់ទឹកប្រដាប់សម្រស់ទឹកភាសាអង់គ្លេស colander ប្រដាប់សម្រស់ទឹកភាសាអង់គ្លេស colander កន្ត្រងកន្ត្រងភាសាអង់គ្លេស strainer កន្ត្រងភាសាអង់គ្លេស strainer ដង្កៀបដង្កៀបភាសាអង់គ្លេសทองดองเกียบภาษาอังกฤษ tongs ฉนังฉนังภาษาอังกฤษ pot ฉนังภาษาอังกฤษ pot ฉนังมีนไดฉนังมีนไดภาษาอังกฤษ saucepanឆ្នាំងមានដៃភាសាអង់គ្លេស saucepan ឆ្នាំងចំហុយឆ្នាំងចំហុយភាសាអង់គ្លេស steamer ឆ្នាំងចំហុយភាសាអង់គ្លេស steamer ឆ្នាំងពីរជាន់ឆ្នាំងពីរជាន់ភាសាអង់គ្លេស double boiler ឆ្នាំងពីរជាន់ភាសាអង់គ្លេស double boilerផ្ទះឆាផ្ទះឆាភាសាអង់គ្លេស frying pan ផ្ទះឆាភាសាអង់គ្លេស frying pan ចានកែវឬចានការ៉េស casserole ភាសាអង់គ្លេស casserole dish ចានកែវឬចាន casserole ភាសាអង់គ្លេស casserole dish ប្រអប់ជ័រប្រអប់ជ័រភាសាអង់គ្លេស plastic storage container ប្រអប់ជ័រភាសាអង់គ្លេស plastic storage container ថាដាក់សាច់ថាដាក់សាច់ភាសាអង់គ្លេស roasting pan ថាដាក់សាច់ភាសាអង់គ្លេស roasting pan ចន្ទាអាំងសាច់ចន្ទាអាំងសាច់
ភាសាអង់គ្លេស roasting rack ចន្ទាអាំងសាច់ភាសាអង់គ្លេស roasting rack ចានលាយគ្រឿងចានលាយគ្រឿងភាសាអង់គ្លេស mixing bowl ចានលាយគ្រឿងភាសាអង់គ្លេស mixing bowl ថាសដុតនំថាសដុតនំភាសាអង់គ្លេស pie panថាដុតនំភាសាអង់គ្លេស pie pan ថាដុតនំខេកថាដុតនំខេកភាសាអង់គ្លេស cake pan ថាដុតនំខេកភាសាអង់គ្លេស cake pan ថាទ្រាប់នំថាទ្រាប់នំភាសាអង់គ្លេស cookie sheet ថាទ្រាប់នំភាសាអង់គ្លេស cookie sheetនាឡិកាដាំស្លនាឡិកាដាំស្លភាសាអង់គ្លេស kitchen timer នាឡិកាដាំស្លភាសាអង់គ្លេស kitchen timer ទ្រនាប់ឆ្នាំងទ្រនាប់ឆ្នាំងភាសាអង់គ្លេស pot holder ទ្រនាប់ឆ្នាំងភាសាអង់គ្លេស pot holderចាវីដេអូបានមកដល់ទីបញ្ចប់សូមចុចលើពាក្យ Subscribe ដើម្បីទទួលបានចំណេះដឹងល្អៗបន្ថែមទៀតសូមអរគុណ